call Dr. Thira ចាស ជម្រាបសួរនៅសូមស្វាគមន៍មកកាន់កិច្ចសម្ភារ Korean Thira Beauty Show ចាស ជារៀងរាល់ព្រឹកបងប្អូនតែងតែបានតាមដានទស្សនានៅក្នុងកម្មវិធីកំសាន្តពិភពព្រីគីរីហើយនៅវគ្គទី3គឺមកជួបជាមួយនឹងកិច្ចសម្ភារ Korean Thira Beauty Show នៅក្នុងថ្ងៃនេះបងប្អូនបានមកជួបជាមួយនឹងវត្តមានតារាកិត្តិយសមួយដួងដែលជាសុភមនារីស្អាតតែម្ដងជួបជាមួយនឹងកញ្ញាដាចាជម្រាបសួរដាចាជម្រាបសួរបងចាឈ្មោះពេញជាមួយដែរដាមកស្រីដាបងអូអញ្ចឹងហៅតែដាបានណែដាអញ្ចឹងលឿនចាឃើញថាចំពោះបងអូនស្រីគឺជាសិល្បករនេះមួយរូបចាបើនិយាយទៅអាជីពរបស់យើងគឺចាគឺច្រើនចាបងចាដូចដានិយាយថាអីក៏ធ្វើដែរស្អីក៏ធ្វើដែរបងចាឡើយតឡើយឡើយធ្វើអីកាងងារខ្លះដែលយើងអាចទទួលបានអឺមិនថាជា event model BA MC បាទទៅដល់ប្រជិកអឺនិយាយលេងបងមួយទៀតគឺសំដែងចាហើយក៏ដូចជាថ្មីថ្មីនេះក៏បានចូលរួមកម្មវិធីប្រកួត Miss Universe នឹងដែរបងចាដែលមានការផ្សាយផ្ទាល់នៅលើកញ្ចក់ទូរទស្សន៍អាយ័នចាបងចាអឺប្រហែលជាគាត់អាចនៅចាំនាងខ្ញុំហើយមុតសៃដា MUC Pilot អូហូចាគឺតំណាងខេត្ត Pilot ចាប៉ុន្តែសៃដាមានស្រុកកំណើតនៅខេត្តណាវិញដែរអឺសកកំណើតហ្នឹងគឺចិត្តប៉ៃលិននឹងដែរដូចគ្នាចិត្តប៉ៃលិនដែរเนาะចាអញ្ចឹងប៉ៃលិនហ្នឹងឬក៏នៅបាត់ដំបងទេនិយាយរួមទៅបងនិយាយស្មោះត្រង់គឺសកកំណើតគឺបាត់ដំបងហ្មងប៉ុន្តែដល់ពេលថាខាងបក្ខភាពគាត់មួយទៀតគាត់យកខាងខេត្តយើងហើយចាក៏យកជាប់ខេត្តហ្នឹងហ្មងទៅព្រោះក៏យើងស្រឡាញ់ខេត្តហ្នឹងដូចគ្នាជាប់ខេត្តយើងណាបងចាសុខខ្មែរយើងដូចគ្នាហ្នឹងចាហ្នឹងបងប្អូនហ្នឹងអរគុណអញ្ចឹងថ្ងៃនេះក៏នាំដាមកជួបជាមួយនឹងចាការថែរក្សាសម្រស់ហើយក៏ដូចជាវគ្គនេះគឺយើងបានចំណេះដឹងចាអញ្ចឹងជួបជាមួយនឹងលោកស្រីអគ្គនាយិកាធីរ៉ាទាំងអស់គ្នាដូចតទៅជម្រាបសួរជម្រាបសួរស្អីស្អាតអរគុណនេះសាខ្លាំងចាញ់អ្នកគ្រូអ្នកគ្រូនេះទីគីខ្លាំងខ្ញុំក៏សាគ្រូដែរទៅ Thank you អរគុណអ្នកគ្រូស្អាតអ្នកគ្រូខ្ញុំជាអ្នកគ្រូ저희 티아라에 오시는 손님들 중에는 저희 티아라에 오셔가지고 피부 체킹 원하시는 분들도 많이 계시고요. 그 다음 이제 건강 체킹 원하시는 분들도 많이 계십니다. 저희가 머신 두 가지가 다 카운터에 준비가 되어 있기 때문에 손님에 따라서 피부 체킹을 하시면서 지방이 얼굴에 수분이 얼마나 있는지 아니면 주름이 얼마나 있는지 아니면은 어떤 문제가 있는지 체킹하시는 분들도 계시고요. 어떤 분들은 몸무게와 함께 몸 안에 지방이 얼마나 있는지 살을 얼마나 빼야 되는지 이렇게 체킹하시는 분들이 많이 계십니다. 여러분들 오셔가지고 피부 체킹도 하시고 건강 체킹도 함께 하시기 바랍니다. គាត់ចាប់រំលើការថែទាំស្បែកខ្លាំងមែនទែនហើយពេលដែលគាត់អញ្ជើញមកអញ្ចឹងគឺគាត់ចង់ដឹងថាស្ថានភាពស្បែករបស់គាត់ឥឡូវហ្នឹងគឺមានស្ថានភាពមិនមានមុនឬក៏មានជំចម្រិតណាឬក៏អីអញ្ចឹងគឺគាត់ពេលដែលអញ្ជើញមកអញ្ចឹងគឺប្រឹក្សាយោបល់ជាមួយលោកស្រីហើយជាក់ស្ដែងគឺលោកស្រីគាត់មានជាប្រភេទម៉ាស៊ីនផលិតស្បែកមុខហើយនិងម៉ាស៊ីនសម្រាប់ check មើលក្លោហើយនឹងថាក្លោរបស់យើងហ្នឹងលើសជាតិខ្លាញ់ឬក៏ខ្វះសាច់ដុំឬក៏យើងត្រូវបំពេញសាច់ដុំឲ្យប្រមមមកវិញគឺលទ្ធផលគឺចេញមកបានលម្អិតខ្លាំងមែនទែនអញ្ចឹងចំពោះបងប្អូនឯគាត់មានចំណាប់អារម្មណ៍តាក់ទងនឹងការផលិតស្បែកមុខថាស្បែកមុខមានស្ថានភាពម៉េចឬក៏ចង់ដឹងថាក្លោរបស់គាត់ហ្នឹងឥឡូវក្លោរស្តង់ដាឬក៏ចង់សម្រកក្លោរម៉េចគឺគាត់អាចដឹងលទ្ធផលព្រមព្រៀងតែម្ដងព្រោះអីលោកស្រីគឺមានម៉ាស៊ីននៅខាងពីម៉ាស៊ីនឲ្យទំនើបមែនទែនចាអូចាល្អមែនទែនជាតិនឹងមួយដល់កក់ក្ដៅនឹងចាសម្រាប់អតិជនភ្ញៀវកិត្តិយសដែលជិះមកធីរ៉ាចាអញ្ចឹងឲ្យបានជាកណ្ដឹងមួយនៅក្នុងការសោកទីអតិជនទាំងអតិជនដែលធ្លាប់មកហើយនឹងថ្មីថ្មីគឺមកធីរ៉ាឡំពេញតែម្ដងចារវល់ពេករវល់ណាស់រវល់ចាអរគុណអញ្ចឹងនៅក្នុងថ្ងៃនេះផងដែរចាគឺផ្ដល់ជូនជាមួយនឹងចាការបកស្រាយទៅលើប្រធានបទសម្រាប់មួយទៀតចាដែលលោកស្រីនឹងធ្វើការជម្រាបជូនដល់បងប្អូនទាំងគ្នាសម្រាប់បងប្អូនដែលត្រូវការសម្រាប់គីឡូចាដូចជានាងខ្ញុំដែរចាគឺការសម្រាប់7គីឡូក្នុងរយៈពេល1ខែចាបងប្អូនស្ដាប់អត់ច្រឡំទេគឺ7គីឡូក្នុង1ខែចាថាតើយើងអាចធ្វើបានអត់ដើម្បីធ្វើនឹងត្រូវធ្វើម៉េចចាអញ្ចឹងមកជួបជាមួយនឹងសំណួរទី1សួរថាមានវិធីសាស្ត្របែបណាដើម្បីធ្វើឲ្យយើងអាចសម្រកបាន7គីឡូចាក្នុង1ខែ네 결혼식을 하거나 급하게 살을 빼야 되는 경우에 한 달 안에 빨리 살을 뺄 수 있는 방법이 여러 가지가 있지만 안전하게 살을 빼시기 위해서는 일주 차이는 저녁 6시 이후에는 식사를 안 하시는 게 좋습니다. 일주일 동안 저녁 6시 이후에 밥을 안 드시고 그다음 운동도 하지 않으신다면 붓기를 뺄 수가 있는데요. 여기서 실패하면 2주 차로 넘어갈 수가 없으니까 꼭 힘드시지만 일주일 동안 좀 연습을 하시는 것도 좋습니다. 이렇게 되면 살도 빠지게 되지만은
만약에 실패를 하게 되면 오히려 살이 찌면서 건강도 나빠질 수가 있으니까 좀 일주일만 참으시면은 살이 많이 빠지면서 붓기가 제거되는 걸 느낄 수가 있습니다. 일주일 안에, 3일 안에 몸 안에 독소라든지 아니면 변비라든지 변에 남아있는 찌꺼기들을 모두 다 제거할 수가 있는데요. 이때 저희 TR에서 권해드린 잘라온데이랑 함께 관리하시기 바랍니다. 그다음에 មកខែនឹងបានបើកឡូគាត់អាចធ្វើបានចាធ្វើបានចាចង់សួរចង់ខ្លាំងហ្មងគាត់មកគេហ្មងជាផ្សេងបងប្អូនគាត់ថាត្រូវមានកម្មវិធីអីមួយឬក៏មានកម្មវិធីមង្គលការត្រូវចូលរួមចឹងគាត់ចង់ឲ្យរៀងគាត់ខេងស្លីមសាឡុនស្អាតហើយពាក់កាអាស្អាតគឺគាត់អាចមានថាមានការកំណត់គោលដៅក្នុងមួយខែនេះត្រូវស្រោចអំបើកឡូនឹងតាមវិធីបែបណាចាហើយចំពោះលោកស្រីគាត់ចង់ណែនាំចំពោះបងប្អូនគាត់ សម្រាប់ខ្ញុំក៏មានសំណួរទៅកាន់អ្នកគ្រូដូចគ្នាថាបើសិនជាការករណីដែលយើងគាត់សម្រក់ក្នុងរយៈពេលសប្តាហ៍ទី1រួចហើយអញ្ចឹងចងល់របស់ខ្ញុំគឺសប្តាហ៍ទី2តើយើងគួរធ្វើវិធីសាស្ត្របែបណាឲ្យតាមសុខភាពរបស់យើងល្អអញ្ចឹងណាបងគេចាក់ទេនទេ좋습니다. 저녁은 그때부터 단식을 하시는 게 좋은데 2주차는 몸무게가 가장 많이 빠지는 시기이기 때문에 겉으로 티가 나지 않아도 내장 지방까지 모두 다 제거할 수가 있어서 이때는 정확하게 시간도 지키시고 식사도 하시는 게 좋습니다. 1주차와 마찬가지로 동일하게 운동은 하시지 않아도 되는데요. 공복만 잘 참으시면 굉장히 많은 살을 뺄 수가 있고요. 2주차부터는 피로감도 좀 많이 줄어들기 때문에 개운한 그런 느낌도 들 수가 있고요. 또 숙변도 나와서 앞에 변활동도 편안하게 보실 수가 있습니다. 이때는 저희 TR에서 권해드리는 하이팩트로 남아있는 지방과 함께 리프팅을 함께 하시는 게 훨씬 더 효과가 좋습니다. 그다음에ពេលដែលយើងធ្វើអានជោគជ័យក្នុងសប្តាហ៍ទី1ហើយយើងចូលដល់សប្តាហ៍ទី2គឺពេលព្រឹកឡើងគឺយើងអាចជ្រើសរើសអាហារដែលយើងចង់ញ៉ាំបានធម្មតាចា៎ហើយប៉ុន្តែពេលថ្ងៃគឺលោកស្រីក៏ចង់ណែនាំឲ្យ
ត្រូវតែញ៉ាំតែបងទោះបីតែយើងរវល់ការងាររៀងលេតយ៉ាងណាក៏ដោយក៏យើងត្រូវញ៉ាំអាហារពេលថ្ងៃចាហើយបន្ទាប់មកពេលល្ងាចគឺយើងអត់ញ៉ាំអាហារទេគឺយើងទុកពោះដូចរហ័ស fasting ហ៎បងចាយើងទុកពោះយើងទេចោលរយៈពេលមួយសប្តាហ៍យើងញ៉ាំតែមួយថ្ងៃតែពីរដងហើយពេលព្រឹកនិងពេលថ្ងៃហើយពេលល្ងាចយើងទុកពោះចោលចាហើយយើងមិនបាច់ធ្វើការហាត់ប្រាណដោយសប្តាហ៍ទី1ដែរគឺយើងគ្រាន់តែទុកពោះចោលបានល្អគឺវាអាចធ្វើឲ្យយើងនឹងគឺមានអារម្មណ៍ថាអត់សូវហត់អត់សូវអស់កម្លាំងហើយមានអារម្មណ៍ថារាងស្រស់ស្រាយជាងមុនហើយសម្បិតតែការបត់ជើងធំឬក៏បត់ជើងតូចអីផ្សេងផ្សេងគឺវាមកទៀងទាត់បានល្អមែនទែនចា៎ហើយពេលហ្នឹងបើសិនជាបងប្អូនដែរគាត់ធ្វើការសម្រော့ក្នុងសប្តាហ៍ទី2បានជោគជ័យគឺអាចធ្វើឲ្យអាចិតខ្លាំងនៅក្នុងរាងកាយរបស់គាត់ដែលអត់ល្អហ្នឹងវាអាចចេញមកបានច្រើនចា៎ប៉ុន្តែពេលដែលយើងមើលពីផ្នែកខាងក្រៅយើងអត់ដឹងថាស្រော့អីប៉ុន្តែអាចិតខ្លាំងខាងក្នុងវាចាប់ដើមស្រော့បានចា៎គង់តែស្រော့បានចា៎មែនទេចា៎ហើយបើសិនជាអតិជនដែលគាត់ចង់ស្រော့បានលឿនគាត់ធ្វើការថែទាំបែបនេះហើយគាត់បើគាត់មានពេលវេលាគឺអាចអញ្ជើញមកធីរ៉ាដើម្បីធ្វើជាសេវាកម្ម high fix បន្ថែមទៀតដើម្បីជួយដុតជាតិខ្លាញ់នៅទីតាំងណាមួយដែលគាត់ចង់ស្រော့បានច្រើនហើយពេលតែម្សិលហ្នឹងពេលដែលយើងធ្វើស្រော့ជាតិខ្លាញ់បានច្រើនហើយបានតឹងជាមួយគ្នាផងដែរចា៎អញ្ចឹងពេលដែលគាត់ស្រော့ក៏លោក៏ស្បែកក៏តឹងនៅតែឃើញថ្មីផងដែរចា៎ហើយមើលទៅគាត់នៅមានកម្លាំងហើយអត់បាក់ប៉ុន្តែរាងមកគាត់ fit ចាសុខភាពរបស់គាត់ល្អជាងមុនងាយស្រួលមែនតើបងប្អូននៅពេលយើងដឹងតិចនិចចាពេលខ្លះបន្តិចបន្តិចចាបច្ចេកទេសរបស់អ្នកជំនាញរបស់យើងគឺធ្វើឲ្យយើងចាគឺអ្វីដែលយើងចង់បានការសម្រော့កាឡូគឺយើងធ្វើបានចាប៉ុន្តែគ្រាន់តែយកអត់តាន់ពេញមួយខែទៅបានសប្តាហ៍ទី2ឥឡូវយើងឈានចូលដល់សប្តាហ៍ទី3វិញទៅធ្វើបែបណាដែរចាទេសំចិត្តបន្តនៅអាយុអាចមិនពុញញ៉ាំអកចរ2주차랑똑같이아침을알아서본인드시는게좋고요점심필수적으로꼭드시는게좋습니다이때는저녁은이제소식을시작하시는게좋은데요물의섭취를조금씩조금씩증가시키는게좋습니다3주차부터는운동시작하시는게좋습니다위산소운동을하시는데요런닝머신이라든지줄넘기라든지빠르게걷기등을하시면은굉장히많은살을빼는데효과를볼수가있는데요2주차에 단식을하셨기때문에3주차에는소식을시작하시는게좋습니다소화가좀잘되고편안하게먹을수있는음식을조금씩나눠서드시는게좋습니다운동하면서땀을많이빼기때문에수시로좀물을조금씩조금씩나눠서드시는데3주차부터는살이빠지고있나안빠지고있나이렇게헷갈려하시는분들많이계시니까저희태아라와함께관리를하시면지루하지않게관리할수가있습니다그다음에저사바나티3그យើងអាចជារបបអាហារពេលព្រឹកគឺយើងចង់ហូបអីក៏បានដែរហើយនឹងពេលថ្ងៃគឺយើងត្រូវតែញ៉ាំដាច់ខាតតែម្ដងហើយញ៉ាំដែរចាយ៉ាប្រឹកក៏ញ៉ាំថ្ងៃក៏ញ៉ាំចាប៉ុន្តែពេលល្ងាចគឺយើងបដូរពីការបង្អត់យើងញ៉ាំតិចតិចអូញ៉ាំបានវិញចាញ៉ាំបានវិញសប្តាហ៍ទី3ប៉ុន្តែញ៉ាំតិចតិចញ៉ាំបន្តិចចាញ៉ាំតិចតិចហើយគឺយើងអាចចាប់ផ្ដើមធ្វើការលំហាត់ប្រាណបន្ថែមទៀតជាការឡងក្នុងសប្តាហ៍ទី3នោះយើងអាចជ្រើសការហាត់ប្រាណបែបដូចជាហាត់ប្រាណដើម្បីជាការរត់ម៉ាស៊ីនឬក៏ការលោតអន្ទាក់ផ្សេងផ្សេងឬក៏ការដើរលឿនលឿនគឺវាអាចជួយបានច្រើនមែនទែនហើយមួយវិញទៀតក្នុងសប្តាហ៍ដោយសារសប្តាហ៍ទី2ហ្នឹងយើងបង្អត់អាហារពេលល្ងាចចាអញ្ចឹងក្នុងសប្តាហ៍ទី3បើយើងបង្អត់ពេកគឺអាចធ្វើឲ្យក្រពះរបស់យើងក៏មានបញ្ហាដែរអញ្ចឹងគឺយើងបង្អត់តែក្នុងសប្តាហ៍ទី2បានហើយហើយសប្តាហ៍ទី3គឺយើងញ៉ាំតិចៗនៅពេលល្ងាចបានគឺជាការល្អហើយតាក់ទងនឹងការហាត់ប្រាណពេលដែលយើងធ្វើការលំហាត់ប្រាណគឺអាចធ្វើយើងបែកញើសហើយធ្វើយើងស្រេកទឹកអញ្ចឹងយើងក្នុងសប្តាហ៍ដែរយើងឧស្សាហ៍ញ៉ាំទឹកម្ដងតិចម្ដងតិចក៏អាចជួយបានច្រើនផងដែរហើយពេលហ្នឹងគឺបងប្អូនខ្លះក៏ដឹងចូលសប្តាហ៍ទី3ហើយមានអារម្មណ៍ថាអត់ទាន់ឃើញស្រកអត់ទាន់ជោគជ័យសោះអញ្ចឹងពេលខ្លះក៏គាត់ចង់ចង់បោះបង់ដែរប៉ុន្តែពេលហ្នឹងគឺលោកស្រីគាត់ចង់លើកទឹកចិត្តឲ្យបងប្អូនថាពេលហ្នឹងទោះបីតែយើងអត់ដឹងថាយើងស្រកឬក៏ស្រកប៉ុន្តែយើងត្រូវតែទ្រាំពេលដែលយើងអនុវត្តបានល្អបន្ថែមទៀតយើងអាចតដល់សប្តាហ៍ទី4ក្លូយើងគឺចាប់ដើមស្រកបន្តថែមទៀតផងដែរហើយបើសិនជាបងប្អូនឯងគាត់មានអារម្មណ៍ថាគាត់ stress ឬថាគាត់អត់ដឹងថាស្រកឬក៏ស្រកគាត់ព្យាយាមដល់សប្តាហ៍ទី3ហើយគាត់អាចអញ្ជើញមកធីរ៉ាបានដើម្បីធ្វើការប្រឹក្សាយោបល់ខាងគូស្វាមីដើម្បីឲ្យគាត់ស្រកខ្លួនដោយសុខរីករាយអញ្ចឹងបងចាដើម្បីឲ្យគាត់នឹងចូលសប្តាហ៍ទី4ហ្នឹងកាន់តែជោគជ័យនឹងការសម្រော့ក្លូបបន្តទៀតផងដែរចា៎ចា៎បើស្ដាប់ទៅគឺហាក់បីដូចជាមានភាពងាយស្រួលមែនតើពិសេសគឺយើងអត់បាក់កម្លាំងចា៎ការសម្រော့ក្លូ7កន្លងក្នុងមួយខែយើងធ្វើបានហើយយើងអត់បាក់កម្លាំងថែមទៀតពិសេសគឺយើងនៅអាចទទួលទានអាហារពេលព្រឹកអាហារពេលថ្ងៃនិងពេលល្ងាចទៅតាមសប្តាហ៍ដែលអ្នកជំនាញជម្រាបជូនចា៎ជួយបងប្អូនកុំតន់បោះបង់ចោលចា៎តាមចាំមើលបងប្អូនគ្នាថាមួយសប្តាហ៍ហ្នឹងយើងស្រော့បាន7កន្លងហ្នឹងមែនអត់ចា៎ព្រោះថាយើងអត់តន់ផត់ទេនៅសប្តាហ៍ទី4ទៀតអញ្ចឹងពេលនេះសូមសម្រាប់ឲ្យListen.
ញ្ញាចាស្វាគមន៍ជាមួយនឹងកិច្ចសម្ភារកូរៀនធីរ៉ា Beauty Show បន្តទៀតជាមួយនឹងប្រធានបទដ៏ល្អនៅក្នុងថ្ងៃនេះគឺចាការសម្រក់គីឡូ7គីឡូក្នុងរយៈពេល1ខែចាអញ្ចឹងបងប្អូនបានដឹងហើយការពីចាវគ្គមុនគឺការដែលយើងត្រូវធ្វើការចាសម្រក់បែបណាសប្តាហ៍ទី1សប្តាហ៍ទី2និងសប្តាហ៍ទី3អញ្ចឹងចូលឥឡូវនេះចូលដល់សប្តាហ៍ទី4ហើយអញ្ចឹងមានថាសម្រាប់សប្តាហ៍ទី4វិញតើយើងត្រូវធ្វើបែបណាដែរចា네사주적부터는요요가올수가있는시기이기때문에아침은간단하게드시고요그다음점심꼭반드시드시는게좋습니다저녁은소식을권하고있는데요이미몸안에지방도많이빠지고위도작아졌기때문에음식에대한욕심이그렇게예전처럼많이생기지가않습니다남자들같은경우는단백질섭취와함께근력운동하시는게좋고요여자들은가벼운아령이라든지요가를선택하셔서몸을좀탄력있게가꾸시는것도좋은방법입니다3주차가됐을때거의적어도 3kg 에서 5kg 정도빠져있는상태이기때문에그때바로요요가4주차부터시작될수가있으니까여러분들과음이나폭식절대조심하시고요살이늘어지지않게저희 TR에 오셔서엔더멀러지로관리하시기바랍니다ក៏ថាចំពោះសប្តាហ៍ទី4ជាសប្តាហ៍មួយដែលអាចធ្វើឲ្យយើងនឹងងាយនឹងឡើងគីឡូមកវិញចាចាសប្តាហ៍ចុងក្រោយណាចាចាហើយចំពោះអាហារពេលព្រឹកយើងអាចជ្រើសរើសម្ហូបអាហារបែបងាយងាយចាដើម្បីត្រឹកពោះរបស់យើងហើយពេលថ្ងៃគឺត្រូវតែញ៉ាំបន្ថែមដែរចាចាប៉ុន្តែពេលល្ងាចគឺយើងញ៉ាំតិចតិចវិញគឺចាហើយការញ៉ាំតិចតិចហ្នឹងគឺពេលដែលថាយើងរំលងហាត់បាន3សប្តាហ៍គឺធ្វើឲ្យពោះរបស់យើងកាពិសរបស់យើងនឹងចាប់ដើមរំតូចហើយហើយអញ្ចឹងក្នុងសប្តាហ៍ទី4ហ្នឹងគឺយើងមានអារម្មណ៍ថាកាពិសរំតូចគឺយើងអត់សូវឃ្លានអីផ្ដេសផ្ដាសទេយើងញ៉ាំតែបន្តិចគឺឆាប់ឆ្អែតលឿនតែម្ដងចាហើយចំពោះបងប្អូនដែលគាត់ចង់ធ្វើការថែទាំក្នុងសប្តាហ៍ទី4ហ្នឹងគឺសម្រាប់បងប្អូនបរោះគឺគាត់គួរតែការញ៉ាំអាហារណាដែលមានជាតិប្រូតេអ៊ីនហើយនឹងធ្វើលំហាត់ប្រាណប្រឹងសាច់ដុំចាហើយបើសិនជាបងប្អូននារីវិញគឺគាត់លើកដុំដៃរាងស្រាលស្រាលចាហើយនឹងការហាត់យូហ្គាអីថែមទៀតគឺអាចជួយឲ្យរាងកាយរបស់គាត់ហ្នឹងគឺរាងខ្លួនរបស់គាត់តឹងបានល្អព្រោះអីពេលដែលយើងស្រកគីឡូអាចនឹងជាធ្លាក់អញ្ចឹងយើងធ្វើការហាត់ប្រាណដើម្បីឲ្យរាងរបស់គាត់ហ្នឹងនៅតែមានភាពតឹងហើយមានភាពយឺតធ្លាក់ចាហើយនឹងមួយទៀតបើសិនជាបងប្អូនណែគាត់ដូចថាក្នុងរយៈពេល3សប្តាហ៍ក៏ព្យាយាមធ្វើការថែទាំបានល្អយ៉ាងហោចណាស់ក៏គាត់ស្រកបានចន្លោះពី3ទៅ5គីឡូដែរអញ្ចឹងក្នុងពេលហ្នឹងដែរគំគិតថាយើងឥឡូវស្រកគីឡូហើយហីយើងចង់បោះបង់ចោលយើងគិតថាចង់ញ៉ាំអីក៏បានអញ្ចឹងពេលហ្នឹងពងតែយើងໄວដែលយើងខំត្រមពីមុនមកហ្នឹងឬឃើញចង់ញ៉ាំច្រើនពេកគឺអាចធ្វើឲ្យយើងលប់លើសដើមតែម្ដងវិញលឿនគីឡូអញ្ចឹងក្នុងពេលហ្នឹងគឺយើងត្រូវមានការប្រុងប្រយ័ត្នចាហើយនឹងបើសិនជាបងប្អូនដែរគាត់ព្យាយាមប្រុងប្រយ័ត្ននឹងរបបអាហារក៏ហើយនឹងហើយហើយនឹងការពៀកកំអុយឡើងកាឡូបន្ថែមទៀតគាត់អាចអញ្ជើញមកធីរ៉ាដើម្បីធ្វើជាសេវាកម្មម៉ាសាសម្រាប់ជាតិខ្លាញ់និងជួយបន្តឹងអញ្ចឹងយើងចង់ធ្វើនៅផ្នែកណាដែលលើខ្លួនគឺអាចធ្វើបានទាំងអស់តែម្ដងហើយធ្វើទៅគឺបានរីឡាក់ស្រួលខ្លួនហើយបានស្រកកាឡូហើយស្រកជាតិខ្លាញ់បានច្រើនផងដែរចាជឿថាបងប្អូនអាចធ្វើបានយើងអនុវត្តជាមួយនឹងវិធីសាស្ត្រចាទៅតាមកំណត់សប្តាហ៍ទី1សប្តាហ៍ទី2សប្តាហ៍ទី3សប្តាហ៍ទី4តាមអ្នកជំនាញជម្រាបជូនហើយមួយទៀតចាជាការចូលរួមជំរុញចាគឺបងប្អូនជាមកធីរ៉ាដើម្បីធ្វើសេវាកម្មនិងប្រាប់ប្រាស់ជាមួយនឹងផលិតផលដែលលោកស្រីណែនាំទៀតគឺឆាប់ឃើញផលតែម្ដងចាសង្ឃឹមថាបងប្អូនអត់បោះបង់ទេប៉ុន្តែដូចជាសំណួរយីអត់តចប់ទៅនៅមួយសំណួរទៀតចាសសម្រាប់ខ្ញុំវិញគាត់តែឆ្ងល់ថែមទៀតបើយើងតមតាំងពីណាពីណីមកចាំចាប់បាទី5វិញបងចាចាំបាក់ខ្លាំងទេព្រោះចាប់អារម្មណ៍ខ្លាំងណាចូលរបស់생각하시면돼그4주차이후에습관을말씀드리기위해서저희가준비를한건데요4주간의습관이잘이루어진상태라면규칙적인생활유지와함께충분한휴식수면적절한식습관만그러면마음으로는 100% 요요를막을수가없습니다때문에4주간의습관과계획을잘지켰다면앞으로도성공할수는있지만은꾸준하게살이찌지않게관리를하시는게가장좋고요그몸무게자본인이원하는몸무게를유지하고싶다면저희티아라제품과머신으로꾸준하게관리하시는게썸칸입니다저희 TR에 오셔서 다이어트를 함께 하시는 분들 중에 2배의 효과를 거두시는 분들도 있는데요. 몸무게가 지금 이 정도, 45kg 가 만약에 자기가 원하는 몸무게라면 이 몸무게를 유지하기 위해서는 1년 동안 꾸준하게 TR 와 함께 유지하시는 게 좋습니다.ក៏ថាចំពោះក្នុងសប្តាហ៍ទី4គឺយើងបានឆ្លងកាត់ហើយនឹងបានជោគជ័យក៏ពិតមែនប៉ុន្តែយើងត្រូវតែមានទម្លាប់ល្អប្រចាំថ្ងៃដើម្បីធ្វើការថែទាំរាងរបស់យើងនឹងគឺឲ្យបានល្អបើមិនជាយើងប្រែប្រួលក៏វាអាចងាយនឹងឡើងមកវិញផងដែរហើយនឹងមួយវិញទៀតគឺតកតងនឹងទម្លាប់នឹងការកេងឲ្យបានគ្រប់គ្រាន់ការសម្រាប់បានគ្រប់គ្រាន់ក៏វាជាផ្នែកមួយដែលជួយយើងបានចាំផងដែរក្នុងការសរុបគីឡូហើយចំពោះអតិជនដែលគាត់អញ្ជើញមកធីរ៉ាអញ្ចឹងអ្នកខ្លះគឺគាត់កំណត់គីឡូខ្លួនឯងហ្នឹងរៀងរបស់គាត់គាត់ចង់បាន45គីឡូប៉ុន្តែ45គីឡូមានគាត់ធ្វើការសម្រកហើយគាត់ប្រ
100%គឺខ្ញុំរយៈពេលដែលគាត់បាន45គីឡូគាត់ត្រូវតែថែគីឡូនឹងរយៈពេលបានមួយឆ្នាំទៅអាចជួយឲ្យរាងរបស់គាត់នឹងគឺមានលំនឹងបានល្អចាបើសិនជាគាត់អត់ថាឃើញស្រកបានរយៈពេលខ្លីហើយគាត់ប្រែតបដាគឺអាចធ្វើឲ្យគីឡូរបស់គាត់នឹងឡើងមកវិញបានច្រើនផងដែរហើយអ្វីដែលសំខាន់គឺការថែទាំជាប្រចាំគឺវាមានសំខាន់មែនទែនព្រោះអីពេលដែលយើងធ្វើការថែទាំបានជាប្រចាំយើងបានទទួលរាងស្អាតហើយសុខភាពយើងល្អជាមួយគ្នាផងដែរអញ្ចឹងគឺតកតងនឹងការថែទាំដូចជាការហាត់ប្រាណឬក៏ការធ្វើម៉ាស៊ីនឬក៏បងប្អូនឯគាត់ចង់បានផលគឺគាត់អាចអញ្ជើញមកធារ៉ាបន្ថែមទៀតដើម្បីទទួលធ្វើជាសេវាកម្មនិងប្រឹក្សាយោបល់បន្ថែមទៀតថាគួរតែធ្វើម៉េចដើម្បីឲ្យរាងរបស់គាត់នឹងមានលំនឹងស្អាតល្អរយៈពេលបានយូរហើយមើលទៅឃើញក្មេងឲ្យស្រស់ស្អាតផងដែរចា៎ចា៎ស្ដាប់ទៅដូចជាចាប់ដល់នៅភាពងាយស្រួលមែនតើសម្រាប់បងប្អូនអស់គ្នាឲ្យតែយើងមានការតាំងចិត្តហើយយើងអនុវត្តតាមរបៀបដែលត្រឹមត្រូវចាជាមួយនឹងចាកម្មវិធីសម្រកដែលយើងកំបោះបងចោលហើយបន្ថែមជាមួយនឹងការដែលបងប្អូនចាយើងមកបំពេញជាមួយនឹងចាសេវាកម្មផ្សេងផ្សេងនៅធីរ៉ាព្រោះថាពេលខ្លះក៏នៅពេលដែលយើងធ្វើកម្មវិធីសម្រកតែម្នាក់ឯងចឹងក៏យើងអាចនឹងពេលខ្លះក៏យើងចង់ឈីតដែរណាចាចង់ឈីតដែរពេលខ្លះមួយថ្ងៃហីចាតែយើងមកធីរ៉ាគឺលោកស្រីគាត់ចាមានកាយឡៃយើងច្បាស់លាស់ហើយក៏ដូចជាយើងធ្វើសេវាកម្មបន្ថែមទៀតធ្វើយើងឃើញផលចាគេហៅថាបានយូរអង្វែងតែម្ដងចាអញ្ចឹងសម្រាប់បងប្អូនអរគ្នាដែលកំពុងទៅតាមបានទស្សនាជាមួយនឹងការបកស្រាយទៅលើចាកម្មវិធីសម្រក់រៀងឲ្យបាន7គីឡូក្នុងមួយខែរបស់យើងគឺបានបញ្ចប់ទៅហើយចាលោកស្រីមានពាក្យពេចន៍យ៉ាងណាដែរមុននឹងយើង네여자들은평생숙제가살펴는거에굉장히많은관심을가지고있는데요이제뭐석션을하시든지저희테레오자미쿠리나크라이오핏을하시더라도관리를꾸준하게하시지않으면오히려살이찌는경우가좀많이있습니다그래도저희티아라미쿠리아든지크라이오핏은손님들이랑길로미쿠리나크라이오핏이들어간자리는그래도살이찌지않고나머지부분은살쪄서오시는분들많이계시니까살이찌어서고민하시는분들저희티아라오셔서케어받으시고요닥터티아라제품지금트와이트와이많이준비되어있습니다여러분오셔서많은사랑해주시기바랍니다끝하점포왕포내것ដែលហាប្រត់លើរូបរាងជាពិសេសនៅលើក្បាលពោះតែម្ដងអញ្ចឹងគឺគាត់អញ្ជើញមកធ្វើជាសេវាកម្មដូចថាសេវាកម្មជាម៉ាស៊ីន six pack ឬក៏ម៉ាស៊ីន micro ឬក៏ម៉ាស៊ីន cryofit ដើម្បីជួយសម្រកក្បាលពោះរបស់គាត់ឲ្យបានស្រស់ល្អហើយពេលដែលគាត់ធ្វើការសម្រកគឺគាត់ដឹងមកសុខភាពរបស់ម៉ាស៊ីននឹងពេលដែលគាត់ធ្វើឲ្យពេលដែលគាត់ឡើងគីឡូគាត់សង្កេតទីតាំងដែលគាត់ធ្វើនឹងអត់ឡើងទេឆ្លងតែកន្លែងទីតាំងផ្សេងចាអញ្ចឹងជាចំណែកមួយដែលធ្វើឲ្យបងប្អូនអ្នកគាត់ចង់ធ្វើការថែរាងអញ្ចឹងគាត់ចូលចិត្តមកធ្វើសេវាកម្មនៅធីរ៉ាហើយចំពោះម៉ាស៊ីននីមួយៗសុទ្ធតែទំនើបហើយនឹងល្អសម្រាប់បងប្អូនអ្នកគាត់ចង់ធ្វើការសម្រាប់បែបសុខភាពផងដែរចាអញ្ចឹងគឺបងប្អូនអ្នកគាត់មានបញ្ហាឡើងគីឡូនៅផ្នែកណាមួយនៅលើដងខ្លួនរបស់គាត់ប្រអីម្នាក់ៗគឺសាច់ដែលខ្លួនឯងឡើងនឹងគឺផ្នែកខខគ្នាចាអញ្ចឹងគាត់អាចមើលទីតាំងណាដែលគាត់សើពេញចិត្តនិងប្រឹក្សាយោបល់ជាមួយលោកស្រីបន្ថែមទៀតដើម្បីបានទទួលរៀងដ៏ស្អាតស្អាតហើយមើលទៅឃើញក្មេងឲ្យតេទីងផងដែរចាសំខាន់ចេញមកស្អីស្អាតឲ្យមិនខែសារៀងនិងសម្រស់របស់យើងឲ្យស្អីស្អាតចាំនិយាយថែមទៀតអត់ចាអត់ចាអរអរគុណច្រើនចា៎ដូច្នេះសម្រាប់បងប្អូនអរគុណដែលកំពុងទៅតាមដានទស្សនាអញ្ជើញមកជួបជាមួយនឹងលោកស្រីអគ្គនាយកាធីរ៉ាបានចា៎ធីរ៉ាគឺមានទីតាំងផ្ទះលេខ1020ផ្លូវលេខ1952សង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខរាជធានីភ្នំពេញឬក៏តាក់ទងមកកាន់លេខទូរស័ព្ទ09947787088641 012843355និង Facebook Page Korean Thera Beauty Show និងមួយទៀតគឺមានឈ្មោះថា Korean Thera ចា៎ Facebook Page របស់យើងគឺ Korean Thera Beauty ហើយមួយទៀតគឺ Thera Beauty Authentic ចា៎ហើយក៏អរគុណផងដែរជាមួយផលិតផលដុកទ័រធីរ៉ាគឺបងប្អូនអាចទិញពីតំណាងចែកចាយក៏បានហើយបងប្អូនអាចទិញនៅក្នុងផ្សារទំនើប Eon ផ្សារទំនើប Chipmong ផ្សារទំនើប Lucky និងនៅ Guardian បានផងដែរពិសេសបងប្អូនដែលស្វែងរកជាមួយផលិតផលបំបត្តិជួមចា៎ដុកទ័រធីរ៉ាក៏មានចេញជាមួយផលិតផលថ្មីគឺបំបត្តិជួមតែម្ដងបងប្អូនអាចទិញបានហើយឥឡូវនេះចា៎អរគុណច្រើនចា៎ហើយបងប្អូនស្រីមានពាក្យយ៉ាងណាដែរតាចា៎សម្រាប់អ្នកខ្ញុំគឺអ្នកខ្ញុំសូមអរគុណដល់គ្រូដំបងហើយនឹងស្ថានីយ៍ពណ៌បយ័នដែលគាត់បានអញ្ជើញអ្នកខ្ញុំមកចូលកម្មវិធីនេះទទួលបានចំណេះដឹងក៏ដូចជាការថែទាំរូបសម្រស់ជាពិសេសខ្ញុំអង្គុយទៅមើលមុខអ្នកគ្រូឯងស្រឡាញ់ខ្លាំងអូខេនិយាយរួមទៅចង់ស្អាតខ្លាំងដូចគាត់អញ្ចឹងហ្មងចាចាចង់បានស្បែករលោងចាអង្គុយទៅមើលមុខគាត់ទៅចកចាពិសេសគឺក្មេងនឹងតែម្ដងចាស្បែកស្អាតអរគុណបងមើលអ្នកសិល្បៈដឹងថាបាយយើងត្រូវការត្រូវមួយភ្លឺថ្ងៃចាដូចថាភ្លឺភ្លើងដល់ពេលអញ្ចឹងផាត់មុខរងឯងអីងាយអរងាយអញ្ចឹងស្បែកយើងអត់ថ្លាសម្រាប់គាត់វិញកលែងឆាច់ឬកញ្ចក់អញ្ចឹងចា
យរួមលងគាត់ដោយចាស្បែកមកលោកស្រីទោះបីជាគាត់អត់ផាត់មុខក៏ស្អាតដែរចាខ្លាំងហ្មងបងមានតែពេលនៅក្នុងកម្មវិធីអញ្ចឹងក្រុមការងារបបាក់ស្រីភ្លើចាលោកស្រីឲ្យយើងភ្លើលោកស្រីផ្លាកលោកស្រីតម្លាក់មកលើចាយើងល្ងត់ឈឹងឃើញតែលោកស្រីចាអញ្ចឹងយើងបាក់តិចនេះជាហ្មងខ្លាំងចាអរគុណច្រើនដល់បងអូនស្រីចាអរគុណដល់លោកស្រីចាអរគុណដល់បងប្អូនដែលតាមដានទស្សនាផងដែរយើងខ្ញុំនឹងត្រឡប់មកជួបលោកអ្នកនៅថ្ងៃថ្មីជាបន្តទៀតជាមួយនឹងកិច្ចសម្ភាសន៍ Korean Thera Beauty Show ពេលនេះយើងខ្ញុំទាំងអស់គ្នាសូមអរគុណនិងសូមគោរពលា